ស្មៅអីវិញអូនស្មៅមិនដែរហ្នឹងមកប្រថុយស្មៅយើងអាចជួយគឺថាពី3មក2មក1អញ្ចឹងណាបាទបាទកុំឲ្យព្រោះចឹងពេលដែលថាខ្លួនពីជន់យកទៅធ្វើទាំងណាមិនណាគាត់ប្រពត្តធម្មនឹងទៅបាទបាទយើងត្រូវសបខ្សែ